បច្ចេកវិទ្យាអាប់ដេតទេសូមស្វាគមន៍Google ត្រៀមចេញលក់ទូរស័ព្ទ AI ចំនួនថ្មីដើម្បីទាញយកទីផ្សារទូរស័ព្ទ smartphone ថ្មីៗនេះក្រុមហ៊ុនយក្ស Google បានដាក់តាំងនៅបង្ហាញ smartphone ពិសេសចំនួនថ្មីរបស់ខ្លួនរួមជាមួយនឹងមុខងារ AI ដ៏ឆ្លាតវៃដែលអាប់ដេតកាន់តែខ្លាំងជាងមុនមុខងារពិសេសទាំងអស់នេះក៏រួមបញ្ចូលនូវ tool កាន់តែទំនើបសម្រាប់ឲ្យទូរស័ព្ទ Pixel ប្រើប្រាស់ស្វែងរកព័ត៌មាននៅក្នុងរូបថតនិងលទ្ធភាពប្រើប្រាស់ chatbot របស់ Google គឺ Gemini ពីលើកម្មវិធីផ្សេងៗទៀតសម្រាប់ឆ្លើយសំណួរឬក៏បង្កើតមេតិកាផ្សេងៗផងដែរកម្មវិធីប្រកាសដាក់លក់ទូរស័ព្ទថ្មីនេះគឺត្រូវបានកាត់សម្គាល់ថាគឺជាការផ្លាស់ប្ដូរនៅកាលវិភាគថ្មីមួយតាក់ទងទៅនឹងការចេញលក់ផលិតផលរបស់ Google ពោលគឺទូរស័ព្ទ Pixel ចំនួនថ្មីនៅរដូវកាលក្តៅជំនួសឲ្យរដូវកាលស្លឹកឈើជ្រុះបន្ថែមលើពីនេះទៅនោះ Google កំពុងតែជំរុញឲ្យខ្លួនឯងក្លាយជាក្រុមហ៊ុនឈានមុខគេនៅក្នុងការប្រណាំងប្រជែងផ្នែក AI ជាពិសេសជាមួយនឹងគូប្រជែងដូចជាក្រុមហ៊ុនយក្ស Apple ជាដើមដែលថ្មីៗនេះគ្រោងនឹងបង្ហាញមុខងារថ្មីដែលដំណើរការដោយ AI ស្រដៀងគ្នានេះនៅក្នុងពេលឆាប់ៗខាងមុខនេះ Pixel Series 9ថ្មីនេះគឺចាប់ផ្ដើមលក់នៅក្នុងតម្លៃចាប់ពី799ដុល្លារដែលនេះគឺជាតម្លៃខ្ពស់ជាងមុន100ដុល្លារហើយចំពោះ Pixel 9 Pro និង Pixel 9 Pro Full សេរីថ្មីខ្ពស់បំផុតនេះគឺដាក់លក់ក្នុងតម្លៃពិតប្រាកដនៅក្នុងខែកញ្ញាខាងមុខនេះសូមបញ្ជាក់ថា Google កំពុងតែបញ្ចូលប្រព័ន្ធ AI ដ៏ខ្លាំងមួយទៅក្នុង Hardware របស់ខ្លួននៅក្នុងគោលបំណងរក្សាដំណែងកំពូលក្នុងទីផ្សារបច្ចេកវិទ្យាដែលពោពេញទៅដោយការប្រកួតប្រជែងនៅក្នុងជំនួបជាមួយនឹងលោក Elon Musk តាមវីដេអូ Call Trump បានលើកសរសើរអំពីប្រធានាធិបតី Xi Jinping Putin និងលោក Kim Jong Unនៅក្នុងពេលថ្មីៗនេះអតីតប្រធានាធិបតីអាមេរិកលោកដូណាល់ ត្រាំបានធ្វើបទសម្ភាសន៍តាមវីដេអូខលជាមួយនឹងកម្ពុជាមហាសន្និបាតបច្ចេកវិទ្យាលោកអ៊ីឡុនម៉ាស់លើបណ្ដាញសង្គម X នេះគណៈនោះលោកត្រាំបានលើកសរសើរអំពីប្រមុខដឹកនាំទាំង3ដែលលោកបៃដិនតែងតែរិះគន់លើលោកស៊ីជីនពីងលោកពូទីននិងលោកគីមចុងអ៊ុនថាពួកគេគឺជាមេដឹកនាំដ៏ឆ្លាតវៃនិងទទួលបានជោគជ័យយ៉ាងខ្លាំងនៅក្នុងការដឹកនាំប្រទេសបន្ថែមពីនេះទោះបីគេទទួលស្គាល់ថាពួកគេប្រើប្រាស់វិធីសាស្ត្រមិនសូវសមក៏ដោយក៏ប៉ុន្តែលោកដូណាល់ត្រាំបានលើកសរសើរថាពួកគេគឺជាមេដឹកនាំដែលស្រឡាញ់ប្រទេសពេញបេះដូងគ្រាន់តែពួកគេបានបង្ហាញអំពីក្តីស្រឡាញ់នោះខុសពីប្រទេសដទៃតែប៉ុណ្ណោះស្របពេលដែលលោកដូណាល់ត្រាំបានវិលត្រឡប់មកកាន់បណ្ដាញសង្គមអ៊ីចវិញនិងបាននិយាយយ៉ាងដូចនេះលោកម៉ាស់គឺមិនបានធ្វើការជំទាស់មតិណាមួយឡើយហើយលោកបានយល់ស្របនិងឆ្លើយត្រឹមត្រូវថាគាត់គឺមានប្រសាសន៍ពិតជាត្រឹមត្រូវណាស់ទន្ទឹមនឹងគ្នាដែរលោកត្រាំក៏មិនភ្លេចប្រលះលោកបៃដិនប្រធានាធិបតីកាន់អំណាចដែរដែលលោកបានសង្កត់ធ្ងន់ថាបញ្ហាភូមិសាស្ត្រនយោបាយបច្ចុប្បន្នគឺកើតមានឡើងដោយសារតែលោកបៃដិនហើយថាបើលោកនៅតែជាប្រធានាធិបតីក៏រុស្ស៊ីមិនហ៊ានឈ្លានពានអ៊ុយក្រែននោះដែរឡាន PMV អគ្គិសនី BYD ចេញថ្មីលក់នៅក្នុងប្រទេសអាស៊ានមួយនេះតម្លៃ 23,000 ដុល្លារអាមេរិកក្រុមហ៊ុន BYD បានបញ្ជាក់រថយន្ត PMV អគ្គិសនី BYD M6 ជាផ្លូវការនៅក្នុងប្រទេសឥណ្ឌូនេស៊ីកាលពីថ្ងៃទី21ខែកក្កដាឆ្នាំ2024ដែលមានតម្លៃចាប់ពី 23,000 ដុល្លារឡើងទៅនេះគឺជារថយន្ត MPV ដំបូងរបស់ BYD នៅក្នុងទីផ្សារឥណ្ឌូនេស៊ីហើយក៏ជារថយន្ត MPV ដែលប្រើអគ្គិសនីសុទ្ធនៅក្នុងប្រទេសអាស៊ានមួយនេះផងដែររថយន្តវ៉ានីគឺបំពាក់អាគុយ Blade Battery ទំហំ 55.4 គីឡូវ៉ាត់ម៉ោងនិងទំហំ 71.8 គីឡូវ៉ាត់ម៉ោងដែលសាកពេញគឺអាចបើកបរបានចម្ងាយ420គីឡូម៉ែត្រនិងចម្ងាយ530គីឡូម៉ែត្រជាមួយនឹងគ្នានេះផងដែរការសាកថ្មគឺពី 10% រហូតដល់ 80% ប្រើពេលត្រឹមតែ40នាទីតែប៉ុណ្ណោះ
វាបំពាក់ម៉ូទ័រអគ្គិសនីមួយមានកម្លាំង163សេះនិងកម្លាំងរមួល310ញូតនម៉ែត្រយ៉ាងណាមិញរថយន្តនេះក៏មាន option ខ្ពស់ដែរដែលបំពាក់ម៉ូទ័រអគ្គិសនីគឺមានកម្លាំងសរុបរហូតដល់204សេះផងដែរ BYD M6 គឺមានជម្រើសកៅអី6និងកៅអី7ពងសុវត្ថិភាព6គ្រាប់ដំបូល panoramic sunroof សាកថ្មអត់ខ្សែនិងមានអេក្រង់ touch screen ទំហំ 12.8 អ៊ីនក្រៅពីនេះប្រព័ន្ធសុវត្ថិភាពរួមមានហ្វ្រាំងបន្ទាន់អូតូប្រព័ន្ធគ្រប់គ្រងល្បឿនប្រព័ន្ធរក្សាការបើកបរនៅក្នុងកន្លងនិងមុខងារ blind spot ជាដើមផងដែរក្រុមហ៊ុន BYD បាននាំចូលនៅទីផ្សារឥណ្ឌូនេស៊ីកាលពីខែមករាជាមួយនឹងរថយន្ត Seal Dolphin និង Auto 3ហើយគ្រោងនឹងវិនិយោគទឹកប្រាក់ប្រមាណជា 1.3 លានដុល្លារអាមេរិកសង់រោងចក្ររថយន្តដែលផលិតបានរថយន្តចំនួន 150,000 គ្រឿងនៅក្នុងនោះក្រុមហ៊ុន BYD គ្រោងនឹងផលិតរថយន្តអគ្គិសនីនៅក្នុងប្រទេសឥណ្ឌូនេស៊ីនៅក្នុងឆ្នាំ2026ខាងមុខសូមអរគុណចំពោះការទស្សនាកម្មវិធីបច្ចេកវិទ្យា Update នេះ